ជំរាបសួរបងប្អូនទាំងអស់គ្នាឃើញថាម៉ូតស្លាដកដែលខ្ញុំបានច្នៃរួចពិតជាស្រស់ស្អាតមែនទែនម៉ូតនេះម៉ូតស្លាដកប្រអប់ចែងចាំងតែម្ដងគឺពណ៌មាសលាយពណ៌ទឹកប្រាក់ទៅស្អាតមែនទែនមួយម៉ូតនេះជាមួយគូរបស់ភ្ញៀវកំងទៅបុណ្យមកកម្រិតខួបនេះសម្ភារៈដែលយើងដាក់ចូលក្នុងស្លាដកមានតែខ្មែរសាប៊ូដុំខ្មែរ ប្រេងកាឡាអីហ្នឹងនេះប្រេងកាឡាក៏ផងខ្មែរដែរចឹងបងប្អូនដែលត្រូវការកំងដាក់សម្ភារៈអីចូលក្នុងស្លាកដកហ្នឹងបងប្អូនអាចប្រាប់បានចាចង់បានសភៅបិចអីហ្នឹងគឺខ្ញុំរៀបអនុសេតអានេះគឺសម្ភារៈដែលភ្ញៀវកំងមួយឈុតហ្នឹងមានទឹកសុទ្ធមានធូបកោអូបអីហ្នឹងតែបងប្អូនខ្លះចង់បានធូបធំធំចេះក៏បានដែរនេះអានេះធូបតាមលីដុំធំធំ តែបើដុំទូចនេះនិយាយរួមមានខ្ចប់តាមតម្លៃចាចាសូមអរគុណបងប្អូនច្រើនចាសូមជម្រាបលា។